ីរីកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទយាយអញសើអញចង់បានប្តីចិនអើអញចង់បានប្តីចិនព្រោះចិនវាមានលុយឲ្យអញដូចពួកងៃនឹងឲ្យក្មេងធ្វើចោលនឹងមែនតែគេវាយតែគេខូចយាយពួកអាប្រុសវិញម្ដងអញចប់បាត់ដល់វិញពួកយើងម្ដងហ៎ហើយសំដីឆ្កែម៉េចខំមិនដាក់អញមកសិតសំដីដូចឆ្កែចឹងមកពួកអាឆ្កែហើយនឹងថៃហើយបានមកចំណិតប្តីអញហ៎បងប្អូនជួយแชร์ឲ្យផ្ញើទៅឲ្យម្នាក់មួយដែលយកប្តីចិនហ្នឹងណានេះជួយ like ឲ្យជួយแชร์មកនេះខ្ញុំក៏មានលុយដែរខ្ញុំក៏ជាមនុស្សប្រកូនខ្មែរដែរមិនមែនគាត់ថាចិនមានលុយទាំងអស់ទេអើនិយាយចឹងដូចត្រូវចង់និយាយទៅមានអ្នកមានតែស្រីមួយបានប្តីចិនណាកុំជេរពូពូពេកមានថ្លៃធ្នូមានថ្ងៃរសារគេទៅហើយមានអាចថ្ងៃកំលេចពូបានហើយថ្ងៃជេរតែតាមគេទៅកុំឲ្យជេរដល់ផ្លូវឲ្យពូពូចឹងអូនឹងថាម៉េចទេមកអ៊ំពូចង់ប្រាប់ណៃពីមុនហើយតើថាពូអត់ចង់ល្បីទេពូចង់បានភាពជាតិធរទេថាឲ្យគេនិយាយឲ្យចេះគ្រប់គេហងអត់ចេះឲ្យតម្លៃគេផងមិនមែនពូចង់ល្បីទេពូប្រាប់តែដើមតែវីដេអូខ្មែរអត់ឃើញអីណាចង់ល្បីពូរងឯរោពេលស៊ីបានចាំអស់ហ្នឹងតែណាមកឲ្យច្រាស់អឺវីដេអូនេះនិយាយទៅពួកមានតណើបអាតណើបខ្លះហ្នឹងហើយហើយបើយើងអត់តណើបទេយើងមិនដេកនៅផ្ទះកុំឲ្យតណើបដូចគេទៅឃើញខំមិននៅក្រុមគេជេរបាសសក់អត់ដេកអីក្តិតនៅផ្ទះទៅកុំតណើបដូចគេយល់អត់ទៅគេសុំទោសPV God ភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទនេះឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះលោកអ្នកទិញ2ឈុតថែមជូន1ឈុតនិងទិញ1ឈុតហ្វ្រីទឹក2ឈុតផុតកំណត់ត្រឹមថ្ងៃទី13មេសាខាងមុខនេះដឹកជញ្ជូន25ខេត្តក្រុងបោះដុំហើយនឹងរាយទំនាក់ទំនងតាមលេខទូរស័ព្ទ0968342039និងតាមរយៈ Facebook នីវីGod